Hello សួស្តីប្រិយមិត្តអរគ្នាយើងត្រឡប់មកជាមួយនឹងវីដេអូ GTA 5 Please my call បានអ្នកទាំងអស់គ្នាដែលសារតែគ្នាយើងសំណងពោថាបងបងនាំគ្រួសារដើរលេងនោះបាទយើងមិនមែនដើរលេងក្រៅណាគឺនាំគ្រួសាររបស់បងធំ Michael មកយើងមកធ្វើប៉លីសធ្វើការច្រើនពេកបងប្អូនអញ្ចឹងយើងត្រូវការមានពេលសម្រាកខ្លះអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើការនាំគ្រួសារគាត់ដើរលេងបន្តកុំឲ្យខាតពេកបងប្អូនកុំភ្លេចជួយ Like បានច្រើនច្រើនខ្ញុំអរគុណគ្នាយើងអញ្ចឹងកុំភ្លេចជួយ Like ច្រើនច្រើនបងអ្នកទាំងអស់គ្នាឥឡូវខ្ញុំបានធ្វើតាមសំណើគ្នាយើងមានសំណើអីបានអាច comment ខាងក្រោមបានខ្ញុំជីយើងធ្វើឥឡូវខ្ញុំធ្វើការបើកឡានការងាររបស់យើងទៅផ្ទះដើម្បីទៅងំកូនចៅយើងមកបានមើលមើលតែគាត់ចង់ដើរលេងថ្ងៃណាមុនថ្ងៃមុនគឺយើងពិសាបូជាអញ្ចឹងថ្ងៃនេះមើលថ្ងៃនេះថ្ងៃគឺថ្ងៃគីអូថ្ងៃគីជួជីឡានប៉ូលីសជីឡានប៉ូលីសអូជីឡានក្រុងឯណោះជីឡានក្រុងដើរលេងហ្មងហ៎ជីឡានប៉លីដើរលេងដូចវាមិនសមហ្នឹងអាហ្នឹងតាមពិតគឺជីវាចេះបានទេបងប្អូនតែវាជីឡានកាងាកាលណាឡានចាក់ទៅយ៉ាងណាជីចង់លបឡានប៉លីឡានកាងាបានន័យថាយើងចាក់សាំងគឺលុយរបស់រដ្ឋបានន័យថាលុយរបស់រដ្ឋហើយរដ្ឋបានលុយមកប៉ុណ្ណាគឺបានលុយមកពីយើងទេបានបានលុយមកពីប្រជាជនដែលបងពុនរស់ស៊ីរងឯងបងពុនផ្លូវបងពុនទៅលើការជួយដូរវ៉ាន់អីចឹងណាបងប្អូនបានលក់ដូរផលិតផលអីចឹងទៅអញ្ចឹងគឺជាការបងពុនអញ្ចឹងរដ្ឋគ្មានបានលុយមកប៉ុណ្ណាគឺបានលុយមកពីយើងអញ្ចឹងដល់ពេលអញ្ចឹងយើងយកឡានរត់យកទៅជិះនេះអានេះមក spawn ទិញប្រដាវាលយើងយកឡានមកជិះអញ្ចឹងបានន័យថាយើងប្រើប្រាស់របស់រត់ខុសតែហៅអានោះថោអីខុសទូនាទីអញ្ចឹងបងប្អូនវាប្រើចេះអាបានទេឡានរបស់ប៉លីសបើណាវាមិនសមតែថាយកលុយជាពលរដ្ឋយកមកចាក់សាំងជីដើរលេងអញ្ចឹងវាត្រូវអញ្ចឹងណាបំពេញការងារអីនេះយកដើរលេងវាខុសតែខ្ញុំបានមកអ្នកទាំងអស់គ្នាជាមួយខ្ញុំពវល់ទាំងអស់គ្នាទៅរមមបានវគ្គនេះឯដាលេងអូ family I'm home ឯដាលេងហីអានេះមកព្រះសរសៃចូលដេកហ្មងឯងគេឲ្យស៊ីបាយគេឲ្យដាគេឲ្យស៊ីបាយដេកឯងក្រងាប់ទៅណាដែរមើលអីវាទៅអីវាហត់វាមែនណាមិនវាវា if I get clever what ចង់ចាញ់មកណាហើយវាដើរលេងអត់ព្រមទៅណែណែនិយាយទូរស័ព្ទមួយបែរណាគេនឹងតើធ្វើការអត់ទៅដើរលេងហីមើលម៉ាក់ខ្ជិលនៅលើនេះនេះប្រដាប់គៀបសក់មើលអស់ហ្នឹងមានលាក់អីអត់យោយីឈៀកខ្លីមែនចាញ់អោកណោកដាក់គេហីអឺថនមួយពីណាណាអឺសង្សារមិត្តភក្តិវាមកដើរលេងហីតោះលីសិនដឹកចង់ដើរវាហៅវាពិបាកមែនហើយណាពុនយើងអាមេដាថ្នាដែរបាត់ម៉ែវាថ្នាដែរម៉ែវាចុះមិនបាននាំកាជះយើងដើរលេងដែរបងពុនយកកាជះចាបន្ទប់នេះចូលដែរបានហ៎បងបន្ទប់ទប់ស្អីវិញនាំមកអ្នកបំរើយើងដើរលេងដែរវគ្គហ្នឹងមិនញុំរអាមេដាសិនសួរអាមេដាឲ្យទៅអត់អីដើរលេងនៅបាត់ម៉ាស់ទៀតមើលតុកតាទៀតមើលអាតុកតាមួយមកដើរលេងយោស្លៀកខ្លីៗមែនអត់ស្លៀកលីអូទៀតទីយ៉ាប៉ែកនេះទូសេចក្ដីណាទូអញខេតតែខ្ញុំមិញទូមកជីតអេអនឡាញហើយទូឯងដាក់ក្រៅមិញលឺនេះយើងខ្ញុំមានចាប់ទៀតមើលចាប់បាញ់ស៊ីតែលឺផ្ទុះស្អីគេដែរមិញ
ហេមីប៉ូលីសធ្លាក់ចន្ទោះទេតែវួរនឹងពួកនឹងវួរទៅអញ្ចឹងតែអត់អញហើយពួកវាចេញក្រៅទៀះហ្នឹងមកហ្នឹងទីកាជីមីយកគាត់ចោលមកហ្នឹងហើយអត់ចេញក្រៅទៀះតែវួរវាដើរលេងមិនបានវាទៅអញ្ចឹងហ្នឹងអត់ទៅណាបងប្អូនវួរតានេះទៅឥឡូវហើយ I blow leaves into your neighbor's yard today. Tomorrow I will go to blow them back here. ណ៎ថាចង់ដើរលេងស្អែកនឹងគឺថ្ងៃខួបកណ្ដាលរបស់គាត់អត់ចង់ដើរលេងអញ្ចឹងហ៎ហើយវាទៅហើយកញ្ញានេះចុយកាន់សិនដល់កំភ្លើងទៀតចំអ៊ីវហើយផងធ្វើអីនឹងផងប្រយុទ្ធអ៊ីហើយអត់ទៅអេហើយអត់ទៅអូពួកណាគេយ៉ាយ៉ាយ៉ាអត់អត់ទៅចាំបាច់លេងកំភ្លើងអ៊ីអត់កើតទេអ្នកទាំងអស់គ្នាអត់ទៅតែលេងសឹកកំភ្លើងអត់ទៅអត់នោះពេលមកកាន់អេអានឹងកាន់កំភ្លើងដែរខ្ញុំហៅវាអត់ទៅវាកាន់កំភ្លើងអឺហេ Jim Hey Dad អូហើយកាន់កំភ្លើងមិញតែអត់ចុះមកចាស់អ្នកទាំងអស់គ្នាហៅទៅដើរលេងទៅមើលអាមេដាមកហៅដើរលេងមើលនោះគ្នាកាន់កំភ្លើងអញ្ចឹងអាយ៉ាក៏តាចមែនហើយវាជិះប៉ះណោះជិះប៉ះនៅកាន់កំភ្លើងដែរ The things I do look beautiful for you តែមិនឯងកាន់សើកំភ្លើងអូខេ Stay solvent for you អាយ៉ាហៅដើរលេងសោះមិនចាំកាន់កំភ្លើងបើមាសអីចង់ប្រមានមែន Hey you good Yes I think so. ហើយគួយឆ្ងាយពីគ្នាមែនហើយអោបទីមើលហើយគួយទៅអមីអីផឹកប៉ុណ្ណាឯងមើលតុក្កតាសេះអាតុក្កតាស៊ុបមែនអាមួយជួបថ្ងៃមុនខ្ញុំក្រោះសេងហ្នឹងអត់ទៅហើយមិនអើអីនេះឡាយដល់គាំងហ្គេមកាត់ឯងអូជិបែកនោះហាងកជឺចឹងហាងកជឺហាងកជឺទៅមើលពួកនោះលើសិនហាងកជឺមួយអ្នកទាំងអស់នេះហាងកជឺមិញអត់ហាងទេមិនអមែនដែរហឹងជ្រឹងចឹងអ្នកតោះឃើញហឹងជ្រឹងមិញហេចង់វួលដើរលេងហឹងជ្រឹងតែខ្លាចហ៎នេះហឹងជ្រឹងហ៎អ៊ីវទីស៊ីមែអ៊ីវអ៊ីវនេះប៉ែនឹងកាត់អីមិនហឹងជ្រឹងចឹងដាក់ជើងមើលតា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 បាក់ហៅមកអាចមើលអត់ដែរអត់ទៅជាមិញហៅជប៉ែហៅប៉ែនេះចូលក្លឹបចូល KTV តបើបើបន្ទប់មួយតោះលាសូកាសូនប្រូប្រេម៉ាម៉ាស់ក្រាវេកេកាលីតាមីតូប្រូប្រេម verdad ថ្ងៃនេះវីប្រូបើកលុយអញ្ចឹងចង់មកគ្នាដើរលេងអញ្ចឹងចង់តោះដាក់បើមួយឈុតតោះទៅអត់ Hey Carlos keep up the good work hey ទៅទៅអត់មកទីពួននឹងឲ្យតែហៅវាកាន់កំភ្លើងមកណាបងប្អូនគ្នាមើលឲ្យខ្ញុំហៅធ្វើការនេះអេតើណាតើអត់ឃើញទៅវ៉ោវពីតាតានេះនេះវាកាន់កំភ្លើងទៀតហើយអ្នកបងឲ្យតែហៅវាខ្ញុំហៅតាលេងអញ្ចឹងហើយកាន់កំភ្លើងឲ្យដើរទៅណាឯងដើរលេងមែនហើយហៅវាដើរលេងអូអានេះវាចង់វាយសីមើលមកតែចង់វាយសីមើលទៅអ
ហៅដើរលេងមកអង្គុយបកាច់ចោក្រសេមួយ You keep doing what you're doing Carlos ហេហើយមកវាយស្អីជាមួយជប៉ែកនេះវិញអរេអត់លេងហេហើយនរគ្នាមិនមិននឹងមកគាំងអញ្ចឹងបងអូនបងប្អូននេះអញយកថាមិនឥឡូវនេះជប៉ែកអញ្ចឹងអាជីមីអញ្ចឹងហើយណានេះត្រេស៊ីទៅត្រេស៊ីមកជាប់នឹងដែរអូយបាក់ព្រោះដើរលេងអាមកដាក់ក្របបែកមួយមកWhat's happening? មកញ៉ាំត្រីអាយ៉ាផ្លែកមែនចំណាយមើលវគ្គនេះមើលត្រេស៊ីបាត់ត្រេស៊ីខ្ញុំទៅមើលត្រេស៊ីជាប់ក្នុងទៀតអត់ Oh my god what is happening bro ដៃជួបឯងលេង GTA នឹងចិត្ត10ឆ្នាំហើយមិនដៃជួបអញ្ចឹងទេអត់ទេត្រេស៊ីនៅនឹងដែរឡើយជើមើលពួកនឹងខ្ញុំទៅទិញក្របបែកមកសិនបាញ់ពួកវាកើតទេបាញ់ពួកវាបាញ់ពួកគាត់កើតទេតានោះរៀងចាស់ជាងខ្ញុំទៀតមិនជីឡានទៅសិនហើយមកទៅឯងទៅទិញក្របបែកមកគ្រប់សិនតោះបងប្អូនយើងធ្វើការទៅទិញក្របបែកជើយកមកបោះឲ្យប៉ប៉ាល់ពួកនឹងមើលហៅដើរលេព្រមដើរឲ្យរៀងឲ្យក្រោយហើយបើហឺនថាធ្វើការយូរគ្មានបានដើរលេងកំសាន្តអីចឹងដល់ពេលឯងជិះពេលដើរលេងកំសាន្តអត់ព្រមមកនេះជាមួយអូជិះមកបងឯងមែនអញចង់ស៊ីក្របបែកដែរមែនអើតើវ៉ាវើយហើយចាំអញទៅមកវិញអាចចុះក្របបែកមកឯងមើលធ្វើបាបតានោះមួយកែហៅដើរលេងអត់មកខ្ញុំក៏ដាក់មកក្របរបស់ហ៎ពីបុកតិចហ្នឹងណែស្មៃ drink king ណាក្បាលពោះធំណាស៊ីមកក្របបែកដែរឡាតែងក្របបែកមកក្របដាក់ចាស់ជួយ sorry ដល់តែនេះ110ដុល្លារហោលុយបានច្រើនណាស់ចាយខ្លះណាស់ងប់ភ្នែកបានចាយលើចាយខ្លះអូក្របបែកថ្លៃអូខេមីនមីនតោណាទិញមីនតោណាព្រោះទុះតិចតែខ្លួនឯងទៀតអត់ចំណេញអានឹងខៅចង់អត់មែនចំណេញតែចំណងគឺអត់ចំណេញហ្មងមែនបាក់កំភ្លើងនេះអូអត់អស់លុយលុយសំមកទុកគ្រាន់ថាទិញដីនៅហ្មងមែនមានផ្ទះណានៅចាយលុយព្រៃផ្ដាស់មិនរងថ្ងៃប្រឹងរលុយចង់ងាប់ហើយមិនស្រួលទេណាហ្មងបានរៀលរៀលបងប្អូន YouTube មួយខែបានតែប្រហែល100ហើយបង់ថ្លៃទឹកថ្លៃភ្លើងមកអត់សល់លុយទេនេះពាក់គេលើសដើមទៀតអញ្ចឹងມັນគូចេះឆ្ងល់ថាហ្នឹងມັນចេះ V Pro ចេះដាច់លុយជួយបើកលុយមកអត់គ្រាន់ក្នុងការចាយប៉ុណ្ណឹងតោះនឹងជិះធនាគារមួយខែ400ហើយប្រើថ្លៃស៊ីមួយខែ300ជាងហើយថ្លៃឲ្យប្រាក់ខែប្រពន្ធថ្លៃកូនរៀនថ្លៃទៀតមួយខែ1000ដឹងណាបងឲ្យបានលុយណាបាទមួយខែខែ YouTube មួយខែបានប្រហែលដូចនឹង5ខែទៅបាន300ជាងអីចាំມັນឲ្យជិះពាក់គេយ៉ាងម៉េចឥឡូវហ្នឹងចឹងបានថាវាមិនសមាសមាតយើងខិតខំយ៉ាងណាវាអត់សមជាមួយនឹងតម្លៃដែលយើងខំប្រឹងលះបង់បងប្អូនយើងចង់ទៅនៅអាមេរិកបាត់បាត់ឯងបងប្អូនមិនខំនៅអាមេរិកដែរមិនតែគាត់ចាស់ហើយគាត់ថាធានាទៅកើតយើងចង់ទៅបាត់បាត់ឯងបងប្អូនងាប់បានម៉ាក់នេះកូន2ណាទី2 Pro របស់ខ្ញុំចង់បានកូន5ចាត់ខ្ញុំណាដើម្បីលេងហ្គេមជុំគ្នាបានហេអានេះមកពីណាឯងណ៎មិនហៅដែរលេងមកមិនទិញក្របបៃខ្លាចទេខ្លាចមែនខ្លាចក្របបែកមែនចង់ស៊ីក្របបែកអត់នេះនៅដៃមើលប្រមាណអ្នកនោះវាខ្លាចអត់អាតាមកតាមយើងនេះនៅនោះសិនណានោះសិនប្រូ
តាមមើល Tracy លើប៉ុន្តែតែពីរអ្នកនោះនៅនោះឡើយតានេះចេះខ្លាចដែរចេះទិញខោបាយមកប្រហែលគាត់មួយស្ដាប់យើងដឹងយូ V Pro និយាយចឹងក៏លឺមួយសម្លេង V Pro វិញលឺហ្មងលឺទៅពីរបីអ្នកនោះហើយទៅអត់ទៅអ្ហាចុះមានខោបាយប្រហូរទឹកមាត់ប៉ុណ្ណឹងអូននេះមានពពកណាស់ហូរទឹកមាត់ពេញហ្នឹងសិនកាយអ្ហាHey. Oh, so long story. So, are we going to do this? Hey, hey. I want to watch you wobble. Hey, man, I'm going to go back. Hey, man, I'm going to go back. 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 Watch! Come on. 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 Come on.ពុកផបៃហ្មងបកកើតអីអត់អីអូអូមើលសក់ឈាមសក់ឈាមប៉ូលីសចាក់ប្រោយអូឡាដាច់ស្នាញ់នេះមែនទេច្រឡំច្រឡំស្នាញ់បាល់ផ្ទះពួកនោះគៀងឯអ្នកទាំងអស់គ្នាខ្ញុំមកដឹងដែរពេលអញ្ចឹងបងប្អូនគៀងអញ្ចឹងអើច្រឡំខកដៃអើអត់អីអូអត់អីអូអូខេអូខេ Sorry Sorry គៀងនៅហ្នឹងឯងគៀងហ្នឹងឯងចុះៗម៉ៃតែវិញអញ្ចឹងខ្ញុំមិនគាត់មកគៀងអញ្ចឹងដុតគូសាចោលតាពួកដើរលេងថ្ងៃក្រោយរៀងដុតទាំងអតានេះមួយទៀត No way ចុះចេះដើរចាញ់ទៀតដុតតាចោលមួយទៀត And I'm not even ព្រលីមកប្រយ Hold it you're gonna get it Come on let me take care ព្រលីមកព្រលីមកអេខ្ញុំមានធ្វើអីខុសខ្ញុំបាត់គ្រួសារខ្ញុំលេងសោះខ្ញុំមានអីត្រូវខុសហើយមិនមកបបាញ់ខ្ញុំខ្ញុំសុំតោះ sorry sorry LSPD get back here reloading អូព្រលីមកបាញ់ខ្ញុំមកអូរត់អូអមិតឡៃរត់ទៀត No Hey you want me បាញ់បបាក់ជើងគាត់នឹង sorry លោក sorry sorry លោកព្រលី No លោកព្រលីតែធ្វើបាបព្រោះសាខ្លួនឯងថ្ងៃនេះថាពួលដើរលេងឲ្យរៀងថ្ងៃក្រោយដុតតែទាំងចឹងមកតែដុតងាប់ផងមិញគាត់គៀងគាត់មិនដឹងណែមកគៀងណានេះមកគៀងណានេះទៀតតានឹងមកអាយ៉ាផ្លែកដល់ហើយទៅចឹងអាយ៉ាប៉ះនឹងសពុតនឹងអ៊ុយអ៊ូអ៊ូអត់ឃើញទេអីអត់ឃើញអត់ស្រួលទេបងឃើញឃើញគាត់អត់ស៊ីលីអូបងប្អូនអត់កើតអត់ស្រួលទេតោះបងប្អូនខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណេះបានបងប្អូនហ្គេមខ្ញុំគៀងតែមើលវគ្គក្រោយអ្នកទាំងអស់គ្នានឹងយ៉ាងម៉េចតើព្រោះដើរលេងមានបានដើរទេមិនចឹងអរគុណសម្រាប់ការតាមដានទស្សនាមានចបល់ហើយកុំភ្លេចខមមិនកាក្រុមអ្នកទាំងអស់គ្នាមានចបល់សំណងប៉អីបានអាចខមមិនបានហើយកុំភ្លេច Subscribe ផងចឹងពីខ្ញុំបាទ V Pro បាទសូមអរគុណសូមគោរពលាបាទជួបគ្នាក្នុងវីដេអូក្រោយបងប្អូនបាយបាយ